សូមស្វាគមន៍លោកអ្នកមកកាន់ទំព័រកាសែត The Cambodia Daily ក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈបានកំណត់ថ្ងៃចរចាប្រាក់ឈ្នួលអបអបរមាផ្នែកវាយនភ័ណ្ឌកាត់ដេរនិងផលិតផលស្បែកជើងសម្រាប់ឆ្នាំ2019ខាងមុខសេចក្តីថ្លែងការណ៍របស់ក្រសួងការងារដែលចេញផ្សាយជាសាធារណៈកាលពីថ្ងៃប្រហ័សទី9ខែសីហាបានអំពាវនាវឲ្យគ្រប់ភាគីពាក់ព័ន្ធទាំងអស់ត្រូវប្រើលក្ខខណ្ឌវិនិច្ឆ័យតាមបែបសេដ្ឋកិច្ចនិងសង្គមដូចជាស្ថានភាពគ្រួសារអត្រាអតិផរណាការចំណាយក្នុងការរស់នៅផលិតភាពការប្រកួតប្រជែងរបស់ប្រទេសស្ថានភាពទីផ្សារការងារនិងបន្ទាត់នៃភាពក្រីក្រសម្រាប់ធ្វើជាមូលដ្ឋានក្នុងការពិភាក្សាប្រាក់ឈ្នួលអបអបរមានៅខែកញ្ញាខាងមុខនេះទោះជាយ៉ាងណាក៏ដោយក្រុមសហជីពបានជំរុញឲ្យភាគីរដ្ឋាភិបាលនិងថៅកែរោងចក្រធ្វើយ៉ាងណាដំឡើងប្រាក់ខែគោលដល់កម្មករឲ្យបានសមរម្យប្រធានសហជីពស៊ីខៅឌូលោកអាត់ធុនបានសរសេរនៅលើគណនី Facebook របស់លោកថាប្រាក់ខែគោលរបស់កម្មករគួរត្រូវដំឡើងពី200ដុល្លារទៅ250ដុល្លារទើបអាចទប់ទល់នឹងការឡើងថ្លៃទំនិញគ្រប់ប្រភេទនៅតាមទីផ្សារ